ចង់មានណាស់លុយ ចង់បានណាស់សេចក្តីសុខ ចង់បានណាស់ប្តីល្អ ចង់បានណាស់កូនល្អ ចង់បានណាស់គ្រួសារមានភាពកក់ក្ដៅ ចង់បានណាស់អ្វីជុំវិញខ្លួនល្អល្អ តែគ្រាន់តែគិតមិនហ៊ានគិត តែគ្រាន់តែនិយាយមិនហ៊ាននិយាយ គ្រាន់តែមានអារម្មណ៍ស្រមើស្រមៃមិនហ៊ាន។ ចឹងពុកបងប្អូនត្រូវគិតថា អ្វីដែលយើងចង់បាន គឺយើងត្រូវតែហ៊ានគិត អ្វីចង់បានត្រូវតែយើងហ៊ានផ្លាស់ប្ដូរការនិយាយទម្លាប់ឲ្យคล้ายជាទម្លាប់ ដើម្បីឲ្យទម្លាប់របស់យើងនេះវាអភិវឌ្ឍខ្លួនទៅរកភាពដ៏ល្អឥតខ្ចោះ ឬមួយក៏ភាពល្អរបស់យើង។ ចឹងពុកម៉ែបងប្អូនសូមមើលคลิปនេះពីដើមដល់ចប់ណា ហើយចែករំលែកបន្តឲ្យបានច្រើនតាមបណ្ដាញសង្គម ដើម្បីឲ្យពុកម៉ែបងប្អូនមានភាពរីកចម្រើនអភិវឌ្ឍខ្លួនទៅរឹងមាំទៅបានដោយច្បាប់ធម្មជាតិ ព្រោះរឿងចេះចែករំលែករឿងល្អ ព្រោះយើងចេះផ្ដល់តម្លៃឲ្យរឿងល្អល្អ។ អញ្ចឹងបើពុកម៉ែបងប្អូនចង់ណាស់ ចង់បានណាស់ អត់អស់អីសោះ គ្រាន់តែគិតមិនហ៊ានគិត ចុះបើសបកក្រៅនេះ មួយថ្ងៃមួយថ្ងៃទៅរកស៊ីហត់នឿយលំបាកសពបែបសពយ៉ាង មិនក៏ទៅបាន គ្រាន់តែបដូរការគិត គ្រាន់តែការនិយាយ គ្រាន់តែការបដោត គ្រាន់តែស្រមើស្រមៃសោះមិនហ៊ាន មានពុកម៉ែបងប្អូនណាតបិទសិទ្ធបងប្អូន មានច្បាប់ណាតបិទសិទ្ធ ច្បាប់ធម្មជាតិសោះ។ អញ្ចឹងសូមឲ្យពុកម៉ែបងប្អូនងាកមកគិតសារជាថ្មី ងាកមកចាប់ផ្ដើមជាថ្មី ងាកមកនិយាយប្រាប់ខ្លួនឯងជាថ្មីណា។ បើយើងមិនហ៊ានទៅប្រាប់ខ្លួនឯងថា ខ្ញុំហ៊ាន ខ្ញុំហ៊ាន ខ្ញុំមានហ៊ានរឿងល្អ ហ៊ានរឿងល្អ ហ៊ានរឿងល្អ និយាយអញ្ចឹង។ បើខ្ញុំភ័យខ្លាច ត្រូវប្រាប់ខ្លួនឯងថា ខ្ញុំមានអារម្មណ៍ល្អ ខ្ញុំមានសេចក្តីសុខ ខ្ញុំមានអារម្មណ៍ល្អ ខ្ញុំអត់ខ្លាច រឹងមាំ ខ្ញុំរឹងមាំ។ ត្រូវតែប្រើពាក្យផ្ទុយ ប្រើពាក្យផ្ទុយណាពុកម៉ែបងប្អូន ផ្ទុយអាក្រក់គឺមកល្អ ផ្ទុយអវិជ្ជមានមកវិជ្ជមាន ផ្ទុយការគិតរឿងដែលឥតប្រយោជន៍មកការគិតបែបមានប្រយោជន៍ ផ្ទុយពីការគិតបែបចូលចិត្តនិយាយដើមគេរឿងមិនល្អ មកនិយាយដើមរឿងល្អល្អ ដើម្បីឲ្យជីវិតធម្មជាតិមួយនេះចូលមកក្នុងជីវិតរបស់យើងណា។ រឿងដែលយើងចង់បានល្អហ្នឹង គឺមកដោយងាយ នឹងរត់ដេញចាប់យើងដោយងាយ នឹងចំណាំការគិតរបស់យើងនេះចូលមកផ្លុកផ្លុកផ្លុកតែម្ដង។ ចឹងមិនមែនថាពុកម៉ែបងប្អូនមួយលានហេតុផលមិនអាច អាចមិនដាច់ គឺអត់មានមិនអាចទេ គឺអាចធ្វើបានគ្រប់គ្នា។ ចឹងនេះជាពាក្យពេចន៍ច្បាប់ធម្មជាតិដែលបង្កើតមកឲ្យយើងមានសិទ្ធិពេញលេញ ហ៊ានគិត ហ៊ាននិយាយ ហ៊ានទទួលខុសត្រូវខ្លួនឯង។ គ្រាន់តែនិយាយប្រាប់ខ្លួនឯងសោះ ច្បាប់ធម្មជាតិនឹងចាត់ចែង មានកាយ មានអ្នកចាត់ដៃដឹកដៃយើងទៅរកភាពដែលយើងចង់បាននេះ។ ហេតុអីក៏យើងមិនហ៊ាននិយាយ មិនហ៊ានគិត មិនហ៊ានស្រមើស្រមៃ គ្រាន់តែស្រមើស្រមៃសោះ ចង់បានអីស្រមើស្រមៃនឹងមក នៅតែនិយាយពាក្យដែលខ្លួនឯងមិនចង់បានទៀត ធ្វើឲ្យច្បាប់ធម្មជាតិមួយនេះឡងមកវិញដោយងាយងាយសบายសบาย។ អញ្ចឹងបើយើងនិយាយជាទម្លាប់ហើយ ពុកម៉ែបងប្អូននិយាយជាទម្លាប់ហើយ ល្អជាទម្លាប់ហើយ បញ្ច្រាស់ពាក្យដែលយើងមិនចង់បានណា កុំឲ្យថាងល្អងើបបងប្តីអញចេះ ប្តីអញចុះ ត្រូវតែងើបឡើងល្អថាងប្តីខ្ញុំល្អ ទោះជាពេលនេះគាត់មិនល្អក៏ដោយ តែយើងការគិតរបស់យើងជាអ្នកដឹកនាំផ្លូវឲ្យគាត់ល្អ។ អញ្ចឹងនិយាយល្អឲ្យល្អមក ប្តីខ្ញុំល្អកំដប់ ចេះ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  ប្តីខ្ញុំចេះជួយប្រពន្ធ ប្តីខ្ញុំយកលុយមកឲ្យងាយងាយសบายសบาย កូនខ្ញុំល្អ ទោះជាពេលនេះកូនមិនទាន់ល្អក៏ដោយ ត្រូវហ៊ានទទួលស្គាល់ក្នុងចិត្តរបស់យើងថាល្អគ្រប់យ៉ាង ល្អគ្រប់យ៉ាង។ ខ្លួនយើងក៏ដោយមិនទាន់ចេះគិតថាអវិជ្ជមាន វិជ្ជមាន ឬមួយក៏ល្អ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  ស្រាប់តែគិតរឿងអវិជ្ជមាន។ អញ្ចឹងប្រាប់ខ្លួនឯងមកថា ខ្ញុំគិតតែរឿងល្អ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  មាត់ខ្ញុំនិយាយតែរឿងល្អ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  មាត់ខ្ញុំញ៉ាំសាច់គោមាន់ឆ្ងាញ់ ត្រូវប្រាប់ខ្លួនឯងអញ្ចឹងណាពុកម៉ែបងប្អូន ញ៉ាំអាហារថ្លៃថ្លៃណា ស័កសមណាមាត់ខ្ញុំ ទៅប្រាប់ខ្លួនឯងអញ្ចឹង ដើម្បីឲ្យតម្រូវការរបស់យើងវាបានដូចបំណង។ ការគិតការផលិតក្នុងចិត្តវាខ្លាំងមហាសាល វាមិនអាចកាត់ថ្លៃបាន។ ដែលអ្នកណាគ្រប់គ្នាបុគ្គលគ្នារួមលោកទាំងអស់អាចគិតឲ្យបានតែជឿកុំភ្លេចរឿងជឿជាក់ច្បាស់ផងកុំនិយាយឲ្យទៅពិចារណាហេតុនិងផលស្ដាប់អ្នកនេះស្ដាប់អ្នកនោះជាពិសេសពាក្យអ្នកចិត្តខាងអ្នកដតីពាក្យដែលយើងមិនចង់បានការនិយាយมันអាចហាមឃាត់វត្តគេបានទេពុកម៉ែបងប្អូនយើងហាមចិត្តយើងបានយើងហាមការគិតរបស់យើងអត់ឲ្យគិតរឿងអាក្រក់តែយើងមិនអាចហាមអ្នកដតីបានទេព្រោះនេះជាសិទ្ធិរបស់គាត់ជាច្បាប់ធម្មជាតិមនុស្សយើងមានមាត់មាននិយាយគាត់និយាយតាមសម្បកក្រៅជារឿងពិតរបស់គាត់តែមិនមែនជារឿងពិតរបស់យើងទេរឿងពិតរបស់យើងគឺរឿងយើងល្អរឿងយើងអស្ចារ្យរឿងយើងមានតែរឿងអភិនិហាកើតឡើងមានតែលុយចូលមានតែក្តីសុខមានតែរឿងមួយដែលយើងចង់បានតែប៉ុណ្ណោះអញ្ចឹងពាក្យដែលយើងនិយាយជាពាក្យដែលយើងផលិតលុយជាពាក្យដែលយើងផលិតក្តីសុខជាពាក្យដែលយើងផលិតរឿងល្អៗចូលក្នុងជីវិតរបស់យើងកុំនិយាយហើយហេតុផលខ្ញុំមិនចេះខ្ញុំចុះមិនចេះចុះសំខាន់គឺគិតរឿងល្អនិយាយរឿងល្អកុំយកអ្នកដទៃមកបូកផ្សំជាមួយយើងព្រោះពេលមានបញ្ហារឿងល្អមានក្តីសុខគួរយើងជាអ្នកមានក្តីសុខដែរមិនមែនគាត់អ្នកមានក្តីសុខទេហើយបើសិនជាគាត់និយាយយើងចាប់ថ្នាក់គាត់យើងក៏ចូលក្នុងចំណោមគិតអវិជ្ជមានដូចគ្នាអញ្ចឹងទង្វើការនិយាយគិតល្អធ្វើល្អជីវិតនឹងមានល្អគ្រប់ពេលវេលាពុកម៉ែបងប្អូនចាំជានិច្ចរឿងល្អគ្រប់យ៉ាងចូលក្នុងជីវិតចាំជានិច្ចខ្ញុំនេះមានគ្រួសារមានភាពកក់ក្ដៅចាំជានិច្ចខ្ញុំមានសុខភាពល្អបំផុតគ្រប់យ៉ាងចាំជានិច្ចលុយស្រឡាញ់ខ្ញុំបំផុតចាំជានិច្ចខ្ញុំមានសុភមង្គលគ្រប់បែបយ៉ាងខ្ញុំអរគុណកុំភ្លេចណាពាក្យអរគុណអរគុណសូម្បីតែតុកៅអីចានឆ្នាំងសម្ភារៈប្រើប្រាស់ក្នុងផ្ទះក៏ត្រូវតែអរគុណទាំងអស់ទូរស័ព្ទយើងប្រើណាទឹកញ៉ាំតាហាល់ពុកខ្នើយវាំងនូនទ្វារអញ្ចាំងផ្ទះអ្វីក៏ដោយគឺយើងត្រូវតែអរគុណជានិច្ចអរគុណជានិរន្តរ៍អរគុណដែលក្តីស្រឡាញ់អរគុណពេលវេលាល្អអរគុណធម៌ពលល្អៗរបស់ខ្ញុំអរគុណភាពសុខស្ដាប់របស់ខ្ញុំអរគុណកុំភ្លេចណាពុកម៉ែបងប្អូនអរគុណនេះបានន័យថាជាធម៌ពលខ្លាំងមហាសាលយើងអាចសម្រេចអ្វីបានគ្រប់យ៉ាងគឺការទទួលហើយអរគុណមិនមែនដូចយើងអរគុណតាមសម្បកក្រៅគេឲ្យមកយើងអរគុណគេមិនឲ្យយើងខឹងគេទេពុកម៉ែបងប្អូនណានេះជាអរគុណសាមញ្ញធម្មតាដែលពុកម៉ែបងប្អូនប្រើគ្រប់គ្នាតែអត់ដឹងថាច្បាប់ធម្មជាតិបើយើងប្រើហើយវាបានផលមហាសាលណាស់មហាសាលបំផុតលើលោកពុកម៉ែបងប្អូនពាក្យអរគុណពាក្យអរគុណហើយជឿជាក់អរគុណហើយជឿជាក់អារម្មណ៍រំភើបរីករាយស្រមើស្រមៃអារម្មណ៍មួយដែលមិនអាចកាត់ថ្លៃបានគិតថាយើងជាម្ចាស់នៃជីវិតខ្លួនឯងយើងជាម្ចាស់នៃពន្លឺជីវិតខ្លួនឯងយើងបើកពន្លឺដោយខ្លួនឯងយើងបើកពន្លឺដោយចែងចាំងខ្លួនឯងជះចេញពីយើងទៅអ្វីគ្រប់យ៉ាងវានឹងល្អវានឹងភ្លឺចាំងចឹងពុកម៉ែបងប្អូនត្រូវគិតខ្លួនឯងណាត្រូវអនុវត្តខ្លួនឯងកុំចាំពាក្យគេថានេះគេថានោះហេតុផលយើងអត់អនុវត្តស្ដាយក្រោយណាពុកម៉ែបងប្អូនកើតមកវិជាតិដូចគេយើងត្រូវមានគ្រប់យ៉ាងដូចគេល្អមហាសេដ្ឋីលើលោកមានអីអស្ចារ្យមានរូបរាងខួរក្បាលមនុស្សដូចយើងតាទៅឯងចឹងហេតុអីក៏យើងមិនហ៊ានគេមិនក៏ហ៊ានគេហ៊ានគេបានយើងអត់ហ៊ានយើងអត់នៅតែប៉ុណ្្នឹងចឹងចង់ប៉ុណ្្នឹងទៀតឬមួយក៏ចង់អភិវឌ្ឍខ្លួនឲ្យមានគ្រប់យ៉ាងល្អមិនថាពេលនេះហាមគិតហេតុផលគិតទៅមុខសាកមើលសាកមកក្តារមើលសាកមើលជីវិតនឹងវាទៅយ៉ាងណាបើគ្រាន់តែគិតល្អគ្រាន់តែផលិតរឿងល្អសោះនេះវាខុសដែរចឹងអ្នកគ្រូក៏សូមអរគុណសម្រាប់ពុកម៉ែបងប្អូនអរគ្នាណាដែលបានចែករំលែកបន្តតាមបណ្ដាញសង្គមនានាណា like share comment និង follow ដើម្បីឲ្យពុកម៉ែបងប្អូនអរគ្នាមានធម៌ពលប្រមូលធម៌ពលលោកខ្លាំងក្លាប្រមូលធម៌ពលលោកមហាសាលណាជុំវិញខ្លួនមានតែរឿងអស្ចារ្យមានតែរឿងល្អក្តីសុខក្តីចម្រើនសូមឲ្យពុកម៉ែបងប្អូនជាបុគ្គលម្នាក់និងជាមនុស្សម្នាក់គំរូសម្រាប់សង្គមនិងបងប្អូនរួមលោកទាំងអស់គ្នាដោយងាយងាយសប្បាយសប្បាយសូមឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាប្រកបដោយសេចក្តីសុខនិងសេចក្តីចម្រើនសូមឲ្យក្រុមគ្រួសារទាំងអស់គ្នាជួបតែសេចក្តីសុខ។